នៅថ្ងៃនេះកម្មវិធីកម្ពុជាក្រោមសប្តាហ៍នេះសូមលើកយកមាត្រាទី37និង38នៃសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្តីពីសិទ្ធិជនជាតិដើមដែលអានដោយលោកសឹងសម្រេចជាទីប្រឹក្សានៃសហព័ន្ធខ្មែរកម្ពុជាក្រោមមកផ្សាយជូនប្រិយមិត្តបានទស្សនាដូចតទៅមាត្រា37ប្រការ1ជនជាតិដើមមានសិទ្ធិចំពោះការទទួលស្គាល់ការគោរពប្រតិបត្តិនិងការអនុវត្តសន្ធិសញ្ញានិងកិច្ចព្រមព្រៀងនិងការសម្របសម្រួលក្នុងនៃស្ថាបនាដតីទៀតដែលសម្រេចបានជាមួយរដ្ឋឬជាមួយអ្នកស្នងបន្តព្រមទាំងមានសិទ្ធិឲ្យរដ្ឋផ្ដល់កិត្តិយសនឹងគោរពចំពោះសិទ្ធិបញ្ញានិងកិច្ចព្រមព្រៀងនិងកិច្ចចាត់ចែងក្នុងនៃស្ថាបនាទាំងនោះប្រការ2គ្មានបញ្ញត្តិណាមួយក្នុងសេចក្តីប្រកាសនេះអាចត្រូវបានធ្វើការបកស្រាយដើម្បីកាត់បន្ថយឬបំបាត់នៅសិទ្ធិរបស់ជនជាតិដើមដែលមានក្នុងសន្ធិសញ្ញានិងកិច្ចព្រមព្រៀងនិងកិច្ចចាត់ចែងក្នុងនៃស្ថាបនាឡើយមាត្រា38រដ្ឋទាំងឡាយដោយមានការពិគ្រោះយោបល់និងសហការជាមួយជនជាតិដើមត្រូវចាត់វិធានការសមស្របរួមទាំងវិធានការតាមផ្លូវច្បាប់ដើម្បីសម្រេចគោលដៅនៃសេចក្តីប្រកាសនេះយើងខ្ញុំសូមស្លេសនៅនីតិអាននៅសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្តីពីសិទ្ធិជនជាតិដើមត្រឹមនេះសិនសូមប្រិមិត្តរងចាំទស្សនាភាគបន្តក្នុងកម្មវិធីផ្សាយសប្តាហ៍ក្រោយ